ស្រមោលនៃផលប៉ះពាល់ដោយសារវិបត្តិសកលកំពុងតែលេចរូបរាងនៅកម្ពុជាស្រមោលនៃផលប៉ះពាល់ដោយសារតែវិបត្តិសកលលោកដែលបណ្ដាលមកពីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននៅពេលនេះកំពុងតែលេចរូបរាងនៅកម្ពុជាបណ្ដាលហើយគណៈដែលតម្លៃប្រេងឥន្ធនៈដែលកំណត់ដោយក្រសួងពាណិជ្ជកម្មនិងក្រសួងរ៉ែនិងធម្មពលចិត្តចេញនោះតាមការសង្កេតទូទៅដែលយើងខ្ញុំបានធ្វើនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះឃើញថាតម្លៃទំនិញដែលជាមូលដ្ឋានបំរើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគឺហាក់នៅប្រក្រតីនៅឡើយទេស្របពេលដែលតម្លៃប្រេងឥន្ធនៈនៅកម្ពុជាមិនទាន់ឡើងគំហុកដូចជាដរាងតម្លៃទីផ្សារប្រេងឆៅនៅលើពិភពលោកប៉ុន្តែយើងខ្ញុំសង្កេតឃើញនៅទិដ្ឋភាពប្លែកនៅត្រង់ថាដេប៉ូប្រេងឥន្ធនៈមួយចំនួនដែលពីមុនមកនេះគឺមានសកម្មភាពផុសផុលនោះគឺបិទទ្វារលែងដំណើរការតែម្ដងស្ថានភាពនៃការបិទដេប៉ូស្ថានីយ៍ប្រេងឥន្ធនៈគឺច្រើនកើតមាននៅស្ថានីយ៍តូចៗនៅតាមភូមិតាមសង្កាត់និងតាមតំបន់ដែលរួមទាំងតាមផ្លូវជាតិមួយចំនួនផងដែរហើយនៅពេលសួរបុគ្គលិកនៅតាមកន្លែងទាំងនោះបាននិយាយថាអត់មានសាំងទេអស់ស្តុកហើយនេះគឺជារូបភាពប្លែកមួយដែលយើងសង្កេតហើយនៅពេលដែលយើងបានសាកសួរសាធារណមតិមួយចំនួនទៅបានឲ្យដឹងថាស្ថានីយ៍ដែលជាដេប៉ូប្រេងឥន្ធនៈទាំងនេះបិទគឺដោយសារតែភាគច្រើនប្រេងឥន្ធនៈដែលពួកគេយកមកចែកចាយជូនពលរដ្ឋប្រើប្រាស់គឺជាប្រេងឥន្ធនៈកិច្ចពន្ធដោយពីមុនគេអាចចំណេញដោយសារតែតម្លៃថោកជាងស្ថានីយ៍ប្រេងឥន្ធនៈរបស់ក្រុមហ៊ុនធំៗដែលត្រឹមត្រូវតាមច្បាប់ប៉ុន្តែនៅពេលនេះដែលប្រេងឥន្ធនៈវាហើមតម្លៃប្រេងទាំងនេះកើនឡើងរហូតខ្ពស់ជាងតម្លៃលក់រាយនៅតាមស្ថានីយ៍ឥន្ធនៈស្របច្បាប់នានាទៅទៀតដោយសារតែស្ថានីយ៍ស្របច្បាប់ទាំងនេះលក់ស្តុកចាស់មិនទាន់អស់តម្លៃម្ហូបអាហារដូចជាអង្ករត្រីសាច់បន្លែបង្ការមិនមានការប្រែប្រួលអ្វីជាដុំកំភួនឡើយរីឯតម្លៃសេវាកម្មផ្សេងៗរាប់តាំងពីបាយនៅតាមចិញ្ចើមផ្លូវគឺសុទ្ធតែមានប្រក្រតីទាំងអស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបងប្អូនអាជីវករបានអះអាងថាប្រសិនបើតម្លៃប្រេងឥន្ធនៈនៅក្នុងស្រុកវាឡើងគំហុកដូចជាតម្លៃប្រេងឆៅនៅលើពិភពលោកដែលបណ្ដាលមកពីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដោយគ្មានអន្តរាគមន៍ពីរដ្ឋទេនោះតម្លៃម្ហូបអាហារសម្រាប់ហូបចុកនិងរបស់របរប្រើប្រាស់នានាក៏នឹងត្រូវឡើងថ្លៃទៅតាមនោះផងដែរសរុបមកវិញនេះគឺជាក្តីព្រួយបារម្ភតាក់ទងនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាដូច្នេះសូមទាំងអស់គ្នាត្រៀមខ្លួននិងពង្រឹងការសន្សំសំចៃតាមលទ្ធភាពដែលអាចធ្វើទៅបានហើយក៏សង្ឃឹមថាក្រុមឈ្មួញនិងអ្នកដែលរកស៊ីក៏ដូចជាអាជីវករសូមកុំឆ្លៀតឱកាសនេះគេចំណេញខ្លាំងពេកពីប្រជាពលរដ្ឋយើងខ្ញុំមិនខត់ខៀងការដំឡើងថ្លៃម្ហូបអាហារនិងចំណេញដែលអស់លោកត្រូវរកស៊ីនោះទេប៉ុន្តែសូមដំឡើងនឹងទូទាត់ថ្លៃនេះឲ្យសមស្របតាមសមាមាត្រនៃតម្លៃសាំងនោះមិនមែនសាំងឡើងតែប៉ុណ្ណេះយើងបានដៃមានលេសនាំគ្នាដំឡើងហួសប្រមាណនោះទេហើយនៅក្នុងអំឡុងពេលនេះយើងខ្ញុំក៏សង្ឃឹមថារដ្ឋនឹងយកចិត្តទុកដាក់គ្រប់គ្រងតម្លៃនេះឲ្យបានត្រឹមត្រូវនិងមានសមាមាត្រស្របច្បាប់ដោយខ្ញុំបាទច័ន្ទមនុស្ស RVA ខ្មែរសំឡេងនៃសេចក្តីពិតនៃ